ឲ្យតែពេលដែលស្ដេចដំរីសនឹងត្រូវការជួបនាងសតុនសត្រាដែលត្រូវជាបុត្រីរបស់ខ្លួនតែងតែស្រែកហៅនៅពាក្យមួយសតុនសត្រាឆាប់ចេញមករាបីដាអបសក់ឲ្យបីដាអបពីមុខបីដាអបពីក្រោយបីដាអបសក់ឲ្យសតុនសត្រាស្ដេចដំរីសដើរមកដល់កន្លែងភ្នោនឹងបងប្អូនប៉ុន្តែពីមុនអត់ទាន់មានភ្នោនឹងទេក៏ដួលដង្ហើមចុងក្រោយនៅទីតាំងភ្នោនឹងឯងភ្នោនេះមិនមែនតូចទេណាបងប្អូនធំដូចទស្សនវិជ្ជាដែលបងប្អូនបានឃើញជាក់ស្ដែងហើយកម្ពស់ប្រហែលជា20ម៉ែត្រទៅលើរៀងស្រួចដូចជាកូនភ្នំមួយអញ្ចឹងប៉ុន្តែអត់មានប្រាសាទអត់មានអីទេមើលទៅគឺជារៀងដូចកូនភ្នំពូនដោយដីរូបសំណាក់ស្ដេចដំរីសនេះគឺជាការប្រោសព្រះរាជទានរបស់ព្រះកូណាដើម្បីដាក់តម្កល់ឲ្យបងប្អូនប្រជាពលរដ្ឋទូទៅគោរពបូជានៅជិតនឹងទីតាំងភ្នោស្ដេចដំរីសនឹងដោយផ្ទាល់តែម្ដងតោះជាមិនមែនភ្នោស្ដេចដំរីសក៏ជាដីដែលបព្វបរោះគាត់បានពូនតាំងពីរាប់ពាន់ឆ្នាំមុនមកហ្នឹងក៏ជាស្នាដៃបព្វបរោះក៏ជាព្រលឹងដូនតាយើងដែលលោកខំធ្វើនៅក្នុងសម័យហ្នឹងដូចគ្នាហ្នឹងយើងគោរពក៏អត់មានអីខុសដែរបងប្អូនហ្នឹងគឺជាចំណុចមួយដែលខ្ញុំចង់បង្ហាញឲ្យបងប្អូនអ្នកគ្នាបានដឹងតាក់ទងទៅនឹងដីទួលបុរាណនៅជាប់នឹងប្រាសាទប្រាងដែលមានរាងពីរ៉ាមីតនៅក្នុងតំបន់ប្រាសាទកោះកេនេះឯងគ្រប់ជាសួរបងប្អូនទូរទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយនៅលើផេករំដួល TV និងផេកបូភត្រាជាទីគោរពរាប់អានបន្ទាប់ពីបងប្អូនបានតាមដានទស្សនានៅคลิปវីដេអូតាក់ទងទៅនឹងប្រាសាទប្រាងស្ថិតនៅក្នុងតំបន់ប្រាសាទកោះកេរួចហើយនោះបងប្អូនបានឃើញពីភាពអស្ចារ្យក៏ដូចជាបានដឹងនៅរឿងដំណាលមួយចំនួនតាក់ទងទៅនឹងរឿងនាងសតុនសត្រាជាក់ស្ដែងនៅនឹងចិត្តប្រាសាទកោះកេបាទបងប្អូននឹងបានឃើញដីទួលដែលមើលទៅមានកម្ពស់ប្រមាណប្រហែលជា20ម៉ែត្រហើយនឹងមានដើមឈើតូចធំដែលដុះជុំចិត្តនេះគឺជាដីទួលបុរាណមួយដែលយោងតាមរឿងដំណាលរឿងនិទានថានេះគឺជាភ្នោស្ដេចដំរីសនេះខ្ញុំនិយាយតាមរឿងដំណាលទេណាបងប្អូនអរគ្នាប៉ុន្តែបើតាមអ្នកបុរាណវិទូអ្នកសិក្សាស្រាវជ្រាវគេនិយាយបែបផ្សេងទៀតបើយើងនិយាយរឿងដំណាលនេះហើយគឺជាភ្នោស្ដេចដំរីសដែលត្រូវជាបិតារបស់នាងសតុនសត្រាដែលត្រូវជាស្វាមីរបស់នាងពៅនោះឯងប៉ុន្តែនេះមិនមែនស្វាមីដោយផ្ទាល់ទេណាបងប្អូនបើនិយាយទៅស្វាមីដោយប្រយោលហេតុអីបាននិយាយថាស្វាមីដោយប្រយោលយោងតាមរឿងដំណាលទេប៉ុន្តែឥឡូវបងប្អូនអាចកលេចមកមើលបាត់ត្រង់ខាងនេះបងប្អូននឹងឃើញបាទនៅរុកសំណាក់ស្ដេចដំរីសដែលឆ្លាក់ពីថ្មកៅរបស់ខេត្តពោធិ៍សាត់ដោយផ្ទាល់ដែលរុកសំណាក់ស្ដេចដំរីសនេះគឺជាការប្រោសព្រះរាជទានរបស់ព្រះកូណាដើម្បីដាក់តម្កល់ឲ្យបងប្អូនប្រជាពលរដ្ឋទូទៅគោរពបូជានៅជិតនឹងទីតាំងភ្នោស្ដេចដំរីសនឹងដោយផ្ទាល់តែម្ដងតាមពិតពីមុនមកសម្រាប់អ្នកដែលមានជំនឿទៅលើភ្នោស្ដេចដំរីសនឹងគឺគាត់ឡើងទៅអុចធូបឲ្យលើណោះហើយដល់ពេលគាត់ឡើងទៅអុចធូបឲ្យលើវាហាក់បីដូចជាមិនសូវសមបងប្អូនបើថាជាភ្នោមែនមិនគួរណាដែលយើងឡើងទៅដល់ខាងលើហាក់បីដូចជាជន់ពីខាងលើមកអញ្ចឹងអញ្ចឹងហើយបានឥឡូវនេះគឺដាក់តម្កល់បាត់នៅរូបស្ដេចដំរីសដែលធ្វើពីថ្មកៅខេត្តពោធិ៍សាត់ស្អាតណាស់បងប្អូននេះថ្មកៅខ្មែរយើងហ្មងធម្មជាតិ100% ដាក់តម្កល់នៅទីនេះដើម្បីទុកឲ្យបងប្អូនប្រជាពលរដ្ឋអ្នកដែលគាត់មានជំនឿគាត់គោរពបូជាទៅដល់បារមីស្ដេចដំរីសដោយផ្ទាល់ហើយទីតាំងនេះហើយដែលគេជឿជាក់ថាជាភ្នោស្ដេចដំរីសភ្នោស្ដេចដំរីសនឹងគឺតាក់ទងទៅនឹងរឿងដំណាលរឿងនិទានខ្មែរយើងទេដែលចាស់ចាស់ពីមុនមកលោកបង្កើតជារឿងមកដើម្បីឲ្យកូនខ្មែរបានដឹងបានចាំតតគ្នារហូតដល់ជំនាន់យើងបច្ចុប្បន្ននេះប៉ុន្តែបើថាទាស់ខុសយ៉ាងណាក៏សូមអធិស្ឋានបងប្អូនបើយោងទៅតាមរឿងដំណាលដែលចាស់ចាស់លោកបាននិទានមកនឹងថានៅសម័យថ្ងៃមួយកាលពេលដែលមិនទាន់កើតប្រាសាទប្រាងប្រាសាទកោះកេហ្នឹងណាប្រាសាទដែលពលាងសតុនសត្រាទៅរស់នៅខាងលើដែលខ្ញុំបង្ហាញជូនបងប្អូនហ្នឹងកាលនោះអត់ទាន់មានប្រាសាទហ្នឹងទេអញ្ចឹងហើយមានអ្នកភូមិមកក្រុមដែលជាអ្នករស់នៅក្នុងព្រៃហ្នឹងគាត់ទៅជីកបាទដូចថាដើររតលងដើររអីចឹងទៅមកក្រុមគ្នាគាត់ចឹងដើម្បីចិញ្ចឹមជីវភាពជីកតលងបេះបលែបេះអីយកមកបាទរស់នៅប្រចាំថ្ងៃក្នុងជីវភាពរបស់គាត់អីចឹងទៅនៅក្នុងចំណោមអ្នកភូមិដែលគាត់ទៅជីកតលងទៅបេះផ្លែឈើបេះអីហ្នឹងគឺមាននារីម្នាក់ដែលមានឈ្មោះថានាងពៅនាងពៅហ្នឹងហើយគឺជាម្ដាយរបស់នាងសតុនសត្រាហ្នឹងប៉ុន្តែរឿងដំណើរដើមតើអញ្ចេះពេលដែលអ្នកភូមិគាត់នាំគ្នាទៅជីកតលងអូកន្លែងនេះដូចជាបាទកន្លែងទឹកហូរមិនដឹងប៉ុន្តែមើលទៅដូចមានសន្តានដូចផ្លូវឡើងអញ្ចឹងបងប្អូននៅពេលដែលទៅជីកតលងហ្នឹងធម្មតាអ្នកព្រៃអ្នកភូមិគាត់ដាក់ទឹកនៅក្នុងបំពង់ម្នាក់មកបំពង់ម្នាក់មកបំពង់អញ្ចឹងទៅដល់ពេលកំពុងតែជីកថ្ងៃបាក់អាសៀលហើយដល់ពេលផុតពីអាសៀលទៅមេឃរកភ្លៀងដល់ពេលមេឃរកភ្លៀង
អ្នកភូមិគាត់នាំគ្នាចាក់ទឹកចេញពីម្ពុងអស់ម្នាក់កន្លះម្ពុងកន្លះម្ពុងអីចឹងទៅគាត់នឹកឃើញថាមេតាជាខ្ជិលស្ពីទឹកខ្ជិលអីចឹងទៅទុកតែទឹកកន្លះម្ពុងបានហើយសម្រាប់ហូបហើយបើថាខ្វះខាតទឹកមេភ្លៀងមកមានទឹកហ៎ប៉ុន្តែនាងពៅដែលជាម្ដាយរបស់នាងសតុនសត្រាហ្នឹងមានតែចាក់កន្លះម្ពុងដូចគេអីចាក់ទឹកចោលទាំងអស់អាងថាមេចិត្តភ្លៀងហើយណាបងប្អូនដល់ពេលហើយមេមានភ្លៀងណាដល់ពេលមេអត់ភ្លៀងមេក្តៅគេស្រែកទឹកគេហូបទឹករបស់គេនៅក្នុងកំពង់ដែលគេសល់កលាស់កលាស់ហ្នឹងដល់ពេលអញ្ចឹងនាងពៅគាត់អត់មានទឹកហូបគាត់សុំគេហូបដល់ពេលសុំអ្នកភូមិគេអត់ឲ្យដល់ពេលអត់ឲ្យធ្វើឲ្យនាងពៅហ្នឹងគាត់សម្រេចចិត្តចូលទៅក្នុងព្រៃដើម្បីទៅរកទឹកអូទឹកកលុកទឹកអីដើម្បីហូបអញ្ចឹងដល់ពេលដើរចូលទៅក្នុងព្រៃវាអត់មានទឹកចូលចេះតែជ្រៅទៅជ្រៅទៅស្រាប់តែឃើញសំណាងមកដល់ឃើញទឹកមកកលុកអញ្ចឹងដល់ពេលឃើញទឹកហ្នឹងក៏កបងហូបដោយអត់ដឹងថាទឹកហ្នឹងគឺជាទឹកនោមរបស់ស្ដេចដំរីសទេដល់ពេលកបងហូបមកចំអែតអញ្ចឹងទៅស្រាប់តែត្រឡប់មកផ្ទះចំណេកោលមកប្រហែលខែនាងពៅហ្នឹងក៏ចាប់ផ្ដើមមានទម្ងន់មានផ្ទៃពោះហើយដល់ពេលមានផ្ទៃពោះអ្នកភូមិគេចេះតែឆ្ងល់ថាទេនាងពៅហ្នឹងអត់មានប្តីទេហើយចុះមិនបានមានផ្ទៃពោះក៏ទៅរកឲ្យគេបូលក្បួនខ្មែរយើងគេមានក្បួនមួយគេបូលគេចងពងមន់ចងបណាក់ចងអីដើម្បីបាត់បូលជាមួយខ្សែអំបោះណាបងប្អូនដល់ពេលបូលទៅបានដឹងថាគ្រូបូលគាត់មើលឃើញថានាងពៅនឹងបានផឹកទឹកនោមស្ដាច់ដំរីសនឹងបានធ្វើឲ្យនាងពៅនឹងមានផ្ទៃពោះហើយដល់ពេលអញ្ចឹងហើយក៏នាងពៅសម្រាលកូនមួយជាកូនស្រីក៏ដាក់ឈ្មោះឲ្យថាសតុនសត្រាហ្នឹងនាងសតុនសត្រានឹងដល់ពេលកូននឹងក៏ចាក់ពីផ្ទៃមកហើយចំណេក្រោយមកក៏ចេះតែសួរម្ដាយថាឪពុករបស់ខ្លួននៅណាឪពុករបស់ខ្លួននៅណាតែនាងពៅនឹងមិនអាចប្រាប់បានព្រោះកូននៅតូចពេកប៉ុន្តែដល់ពេលយូរយូរកូនធំពេញវ័យកូននឹងចេះតែទឿនសួរហើយដល់ពេលកូននឹងពេញវ័យក៏នាងពៅសម្រេចប្រាប់ថាឪពុករបស់កូនគឺស្ដេចដំរីសនៅក្នុងព្រៃហើយដល់ពេលអញ្ចឹងក៏នាងសតុនសត្រានឹងសុំម្ដាយទៅរកបិតារបស់ខ្លួនម្ដាយនឹងចេះតែខាត់មកលើកជាពីរលើកមកលើកជាពីរលើកអញ្ចឹងទៅក៏ខាត់មិនឈ្នះក៏ឲ្យនាងសតុនសត្រានឹងទៅរកបិតារបស់ខ្លួនទៅក៏នាងសតុនសត្រានឹងដើរចូលព្រៃដើម្បីរកបិតាស្ដេចដំរីសរបស់ខ្លួននឹងទៅជួបតោទៅជួបខ្លាទៅជួបអីចឹងណាជួបសិតតែស្ដេចសត្វសាហាវប៉ុន្តែកាលសម័យកាលនោះគេនិយាយថាមនុស្សហើយនឹងសត្វអាចនិយាយទំនាក់ទំនងគ្នាបានអញ្ចឹងហើយក៏សួររកបិតារបស់ខ្លួនហើយដល់ពេលគេសួរថាបិតាឈ្មោះអីថាឈ្មោះស្ដេចដំរីសអញ្ចឹងស្ដេចសត្វសាហាវទាំងអស់នោះអត់ហ៊ានប៉ះនាងសតុនសត្រាទេដោយសារដឹងថាជាបុត្រីរបស់ស្ដេចដំរីសនោះហើយដល់ពេលអញ្ចឹងក៏គេចេះតែប្រាប់ផ្លូវតទៅតទៅតទៅក៏ចូលទៅដល់វងដំរីចូលទៅដល់វងដំរីក៏សួរវងដំរីនឹងរកបិតារបស់ខ្លួនក៏វងដំរីនឹងក៏បានសួរថាបិតាឈ្មោះអីក៏ប្រាប់តាមដំណើរដើមតងក៏គេឲ្យចូលទៅជួបស្ដេចដំរីសចូលទៅឲ្យជួបស្ដេចដំរីសស្ដេចដំរីសនឹងមុនដំបូងក៏សួរថាម៉េចបានហ៊ានអះអាងថាជាបុត្ររបស់ខ្លួនហើយដល់ពេលអញ្ចឹងក៏នាងសតុនសត្រានឹងរាយរាប់រៀបរាប់តាមដំណើរដើមតងដែលម្ដាយធ្លាប់ប្រាប់នោះផឹកទឹកនោមដំរីផឹកអីអញ្ចឹងទៅដល់ព្រេប្រាប់ហើយស្ដេចដំរីសក៏អត់ទាន់ជឿដែរហើយដល់ពេលអញ្ចឹងស្ដេចដំរីសក៏ធ្វើពិធីពិសោធន៍មួយដោយឲ្យនាងសតុនសត្រានឹងកាន់ទឹកមួយផ្ដិលហើយស្ដេចដំរីសគឺក្រាបបាទក្រាបទៅនឹងផ្នែកខាងក្រោមនឹងហើយឲ្យនាងសតុនសត្រាកាន់ទឹកមកផ្ដិលនឹងលោតរំលងខ្លួន3ដងលោតទៅលោតមកលោតទៅបាទលោតរំលងខ្លួន3ដងបើសិនជាទឹកនៅក្នុងផ្ដិលនឹងអត់កលក់កពប់ធ្លាក់លើខ្នងស្ដេចដំរីសទេបច្ចៈថានាងសតុនសត្រានឹងប្រកាសជាកូនហើយហើយបងប្អូនដឹងហើយទឹកធម្មតាទឹកមកផ្ទិលហើយដាក់មកពេញផ្ទិលអញ្ចឹងហើយមនុស្សយើងលោតរំលងសត្វដំរីមិនមែនតូចណាបងប្អូនរឿងអីមិនកពប់រឿងអីមិនកលក់ប៉ុន្តែហេតុតែថាជាឈាមរបស់ខ្លួនហេតុតែថាជាការផ្សងក៏នាងសតុនសត្រានឹងលោតទៅទឹកនឹងអត់មានកលក់សំបីមួយដំណក់បាទធ្លាក់លើក្នុងស្ដេចដំរីសនឹងទីទើបស្ដេចដំរីសនឹងបានដឹងថាអូពិតជាបុត្រីរបស់ខ្លួនពិតប្រាកដមែនអញ្ចឹងហើយបានទទួលស្គាល់បុត្រីរបស់ខ្លួនហើយស្ដេចដំរីសកសាងប្រាសាទហ្នឹងបងប្អូនគឺប្រាសាទប្រាងនឹងឯងឬក៏ប្រាសាទមួយដែលស្ថិតនៅក្នុងប្រាសាទកោះកេររាល់ថ្ងៃដែលបងប្អូនបានឃើញរៀងជាពីរ៉ាមីតដែលគេហៅថាប្រាសាទកោះកេរប្រាសាទកោះកេរហ្នឹងគឺស្ដេចដំរីសកសាងប្រាសាទហ្នឹងបងប្អូនកសាងជា7ថ្នាក់ថ្នាក់ទី1ទី2ទី3រហូតទៅដល់ទី7ហើយឲ្យបុត្រីរបស់ខ្លួននាងសតុនសត្រាហ្នឹងទៅនៅផ្នែកខាងលើនោះដោយមិនឲ្យចុះមកផ្នែកខាងក្រោមទេដោយសារនាងមានសម្រស់ស្រស់ស្អាតមានសក់វែងឡាយចឹងទៅឲ្យនាងនឹងទៅនៅខាងលើនឹងទៅដោយសារតែខ្លាចគេធ្វើបាបខ្លាចអីចឹងទៅហើយដល់អញ្ចឹងឲ្យតែពេលដែលស្ដេចដំរីសនឹងត្រូវការជួបនាងសតុនសត្រាដែលត្រូវជាបុត្រីរបស់ខ្លួនតែងតែស្រែកហៅនៅពាក្យមួយដែលគេហៅថាសតុនសត្រា
ឆាប់ចេញមករាបៃតាអបសក់ឲ្យបៃតាអបពីមុខបៃតាអបពីក្រោយបៃតាអបសក់ឲ្យសតុនសត្រាអញ្ចឹងស្ដេចដំរីសតែងតែនិយាយពាក្យហ្នឹងដើម្បីឲ្យបុត្រីរបស់ខ្លួនទម្លាក់ដល់សក់វែងឡាយហ្នឹងឲ្យបៃតាហ្នឹងអបសក់មានផ្កាភ្ញីពីព្រៃមានអីអីអញ្ចឹងទៅអបសក់ឲ្យក្អូបអញ្ចឹងបានគេហៅឈ្មោះថានាងសក់ក្អូបឬក៏នាងសតុនសត្រាហ្នឹងឯងស្រាប់តែថ្ងៃមួយមានព្រៀនព្រៃមកដើរបបាញ់សัตว์នៅតំបន់ព្រៃហ្នឹងក៏លឺសំឡេងស្ដេចដំរីសហៅបុត្រីរបស់ខ្លួនដូចមិញហ្នឹងហើយដល់ពេលអញ្ចឹងហើយព្រៀនព្រៃហ្នឹងក៏លួចស្ដាប់ហើយដល់ពេលស្អែកឡើងលួចស្ដាប់ទៀតលួចស្ដាប់ចុះស្ដាប់ឡើងតតែចាំនៅពាកស្ដេចដំរីសដែលហៅបុត្ររបស់ខ្លួនឲ្យទម្លាក់សក់មកពីកពូលប្រាសាទប្រាងហ្នឹងហើយដល់ពេលអញ្ចឹងហើយក៏ព្រៀនព្រៃហ្នឹងលួចធ្វើតម្រាប់តាមស្ដេចដំរីសក៏ចាប់ផ្ដើមពូលទៀតសតុនសត្រាឆាប់ចេញមករាបៃតាអបសក់ឲ្យបៃតាអបពីមុខបៃតាអបពីក្រោយបៃតាអបសក់ឲ្យសតុនសត្រាហើយដល់ពេលនាងហ្នឹងស្មានតែបៃតារបស់ខ្លួនជាស្ដេចដំរីសហៅក៏តម្លាក់សក់មកដល់ពេលតាមពិតជាព្រៀនព្រៃសោះហើយដល់ពេលអញ្ចឹងព្រៀនព្រៃក៏ចាប់បាននាងសតុនសត្រាហ្នឹងក៏យកនាងសតុនសត្រាហ្នឹងយកទៅថ្វាយស្ដេចហើយដល់ពេលយកទៅបាត់ស្ដេចដំរីសជាបៃតាត្រឡប់មកហៅបុត្រីរបស់ខ្លួនម្ដងជា2ដងមិនឃើញម្ដងជា2ដងមិនឃើញក៏ដឹងថាអូបាត់ប្រកាសជាមានរឿងអីមួយក៏ស្ដេចដំរីសនឹងដើរតាមប្រាសាទកាច់កពូលប្រាសាទបងប្អូនកាច់រើមើលបុត្រីរបស់ខ្លួនកែលោមានអ្នកណាមួយដែលយកបុត្ររបស់ខ្លួនទៅលាក់ទុកលាក់អីចឹងទៅហើយដើររចុះដើររឡើងយូរទៅក៏ត្រឡប់មកទីតាំងប្រាសាទដែលបានធ្វើឲ្យបុត្រីរបស់ខ្លួននៅវិញក៏ដើរមកដល់កន្លែងហ្នឹងស្ដេចដំរីសដើរមកដល់កន្លែងភ្នោហ្នឹងបងប្អូនប៉ុន្តែពីមុនអត់មានភ្នោហ្នឹងទេក៏ដួលដង្ហើមចុងក្រោយនៅទីតាំងភ្នោនឹងឯងហើយដល់ពេលអញ្ចឹងទៅរឿងនឹងក៏ឮដល់ព្រះមហាក្សត្រដល់ពេលឮដល់ស្ដេចក៏នាំនាងសតុនសត្រាដែលជាបុត្ររបស់ស្ដេចដំរីសនឹងមកជួបបៃតារបស់ខ្លួនដល់ពេលមកជួបក៏បៃតារបស់ខ្លួនបានផ្ដាំថានៅពេលដែលបៃតាបានសគត់ទៅនឹងចូលបុត្រយកដីមកក្តាប់ហើយទឹកមកផ្ទិលស្រោចពីលើទៅកប់ទៅគឺចិត្តសពរបស់បៃតាហើយផ្ដាំនាងសតុនសត្រាថាអញ្ចឹងហើយដល់ពេលអញ្ចឹងហើយស្ដេចដំរីសហ្នឹងក៏លាចាក់លោកទៅក៏សគត់ទៅហើយដល់អញ្ចឹងសេនាអាមាត្យអីស្ដេចក៏បានបញ្ជាថាឲ្យកប់ដល់ពេលកប់មានចិត្តណាបងប្អូនកប់ក៏មិនចិត្តដាក់ម៉ានក៏មិនចិត្តដីនឹងហូអស់ហើយដល់ពេលអត់បានដឹងពីពាក្យបណ្ដាំរបស់បៃតាដែលជាស្ដេចដំរីសហ្នឹងដល់ពេលអញ្ចឹងហើយតើនាងសតុនសត្រាថាមុននឹងបៃតាបានលាចាក់លោកផុតអលត់ទៅហ្នឹងបានផ្ដាំរឿងហ្នឹងឲ្យខ្លួនហ្នឹងក៏ចាប់ផ្ដើមច្បាមដីមកក្តាប់នឹងហើយយកទឹកមកផ្ទិលហើយដាក់ដីនឹងទៅលើសពស្ដេចដំរីសហើយស្រោចទឹកនឹងទៅក៏ធ្វើឲ្យដីនឹងអាចកប់បាទអាចកប់សពរបស់ស្ដេចដំរីសជិតទៅហើយដល់ពេលជិតទៅបានទីតាំងនឹងជាទីតាំងមួយគេហៅថាភ្នោស្ដេចដំរីសដែលមានបាទនៅស្ដេចដំរីសពេលដែលសគត់នឹងគឺកប់នៅក្នុងនឹងដែលចាស់ដំណាលមករហូតដល់ពេលបច្ចុប្បន្ននឹងហើយសម្រាប់អ្នកមានជំនឿគឺគេជឿបើមកគោរពបូជាអុជធូបបែបន់ស្រន់អីចឹងទៅហើយភ្នោនេះមិនតូចទេណាបងប្អូនធំដូចទស្សនវិជ្ជាដែលបងប្អូនបានឃើញជាក់ស្ដែងហើយកម្ពស់ប្រហែលជា20ម៉ែត្រទៅលើរៀងស្រួចដូចជាកូនភ្នំមួយអញ្ចឹងប៉ុន្តែអត់មានប្រាសាទអត់មានអីទេមើលទៅគឺជារៀងដូចកូនភ្នំពូនដោយដីដែលគេចំណាំហៅថាភ្នោស្ដេចដំរីសហ្នឹងនេះយោងទៅតាមរឿងដំណាលទេរហូតមកដល់បាទសម័យបច្ចុប្បន្ននឹងហើយខាងមុខនេះមានគេដាក់រូបតំណាងបាទស្ដេចដំរីសត្វដំរីមានធ្លោះមានអីហ្នឹងដើម្បីឲ្យបងប្អូនគាត់គោរពបូជានៅហ្នឹងហើយពេលមុនមកធ្លាប់មានអ្នកខ្លះគាត់ទៅគោរពបូជានៅនោះនៅលើនៅអីចឹងទៅក៏ឥឡូវនេះគេយករូបសត្វដំរីទៅដាក់ខាងដើមដែលបងប្អូនបានឃើញមិញហ្នឹងដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋគាត់គោរពបូជានៅហ្នឹងនេះរឿងដំណាលទេណាបងប្អូនតែបើយោងតាមអ្នកបុរាណវិទូគេធ្វើការសិក្សាស្រាវជ្រាវនៅដីទួលហ្នឹងគេថាដីទួលនេះគឺជាដីដែលគេបាចេញពីខាងក្នុងប្រាសាទប្រាងប្រាសាទដែលមានរាងពីរ៉ាមីត7ជាន់នេះបាមកមិនធម្មតាមុនគេធ្វើប្រាសាទគេមិនមែនយកថ្មមកដាក់លើដីយើងធម្មតាហើយបន្ទប់ឡើងទេបងប្អូនគេត្រូវជីកដូចហើយចុះពីមុនមានតែបុកគ្រឹះដូចឥឡូវយើងមានម៉ាស៊ីនបុកគ្រឹះមានគ្រឿងចាក់បុកគ្រឹះណាបងប្អូនគេត្រូវជីកលុងដីបាទលងដីរៀង4ជ្រុងឬក៏រៀងទៅតាមអ្វីដែលគេចង់បានជំរឿនណាដែលចង់បានគិតថាប្រាសាទមមហើយគេជីកដីនឹងដើម្បីយកថ្មភក់ទៅរៀបខាងក្រោមនឹងធ្វើជាគ្រឹះឬក៏បើផ្ទះយើងសម័យឥឡូវគេថាដូចបុកស្មាច់អញ្ចឹងបងប្អូនអញ្ចឹងរៀបជាគ្រឹះនៅខាងក្រោមនឹងហើយដើម្បីបន្តឡើងទៀតដើម្បីឲ្យប្រាសាទនឹងរឹងមាំមែនចង់ធ្វើប្រាសាទមួយគេយកថ្មមកដបបន្តលើដីដែលមានស្រាប់នឹងទេអត់អាចធ្វើអញ្ចឹងទៅរួចទេអញ្ចឹងស្រុតហើយអញ្ចឹងតើតាជីក
จิตหายเรียบทมอหนังกล่าวจิตคืนจิตกรึ่งหนังหายบ้านเกทเวบัดลาวมาตรวจตรวจขังเลยจังเนี่ยโบราณไปตู้เนี่ยประวัติไปตู้เกศักษามากระทัดได้หนังหายคือจิตได้ได้จิตขนมกาเรียบคืนประสาทเรียบกรึ่งประสาทปรางผมปลาชวนนั่งไงหายดับไปเหมือนดังจะแต่จะนะก็เกย์จะมาจะกุมโนในกะไรนั่งจังเตอร์นี่แต่ตัวแต่นั่งเนี่ยได้กวาดศักษาสายจิ๋วแปะปอนชมวยนั่งประวัติศาสตร์นะบ่งบอกหนอกนี้โดยเช่นไงบางยื่นเหมือนแมนในยีแบบนี้เลือกอำนาจนางเท้าเรื่องเปรียงทำไมก็เหาะเรื่องเปรียงทำไมบอกประหรือก็เนี่ยโบราณวิทูศักษาคือจีนเนี่ยชาวบ้านเนี่ยดังประกอบขยมัดมีอำนาจนางทำมวยนาข้อมวยนาเตอร์ที่ขนมในนี้กรณ์แต่ขยมหมอบซับไซดำใบบ่งบอกบานสกอลทาตาในขนมประสาทก็เก๋เมียนประสาทประมาณจังประมาณไปหายเชี่ยโจมรอยประสาทเมียนตัวประสาทได้สำคัญจริงเก๋หายทาประสาทปรางในจวบนั่งประสาทปรางนั่งเมียนตีตัวมวยแต่เมียนเปรย์ดอกจุ่มชิดได้เอาชมูทับโนสัดดมไรโซตามเรื่องในเตี้ยนคือแบบนั้นปัญไตตามเนี่ยได้ศึกษาสายจิ๋วเกิดท้าแบบหนุ่มตีจังนั้นนะบ่งโอนจังสายเลือบบ่งโอนบาดเถื่อการเกิดปิจารณาจ่อปัญไตเอาไว้กระด้อยยื่นทลอบกระรุบยื่นในไตกระรุบในแต่เมียนได้สกนึงอันเมียนท่าอันใหญ่แบบนี้เลยเอาบ่งโอนกระรุบเลยเอาไอ้ที่ตัวเชี่ยเหมือนเมียนพโนสัดดมไรโซก็เชี่ยได้ได้บกเปะบล็อกกอดบานปูนตั้งปีรบปอนชนำมุนเมาหนังก็เชี่ยสนาได้บกเปะบล็อกก็เชี่ยปะลึงโดนตายยื่นได้ลูกคำเถื่อในครั้งสมัยนั่งเดือดเนียนึงยื่นกระรุบก่อนเมียนไอ้เขาได้บ่งโอนนั่นคือเชี่ยจำนวนมวยได้ขยมจังบังหันเอาบ่งโอนหนอกเนี้ยบานดังแต่ตัวแต่นั้นได้ตัวโบราณในจวบนั้นปราสาทปรางได้เมียนเรียงปีระมิดในขนมดับบอลปราสาทเกาะเกนีเองออกคุณตอนนี้อุปถัมภ์ในขนมกาผลิตวิโต้บ่ออกคุณตอนผลิตภัณฑ์ตัดยินสินมาอีอีเมียนปุกมาได้จ้าๆสกปรกบกวัดตรุดตรุ้มหรือก็สากก็ชอลเฮลฮอตออกกำลังชื่อได้ชื่อจึงเอากวาดไปซานในผลิตภัณฑ์ตัดยินสินมาอีอีได้นอมโจประดับมุกได้กรมหุ่นอีอีดับยูนั้นหายเมียนลุ่นในกรุ๊ปดับนางใจใจหรือก็บอมโอนไอแต่ตรงแต่การเพกอีอีเปล็กนั้นได้เมียนสัญญาทิกปัวคิวดับใบสะสู่ปอดับเมียนมาไทม์หรือก็ใจใจผลิตภัณฑ์สไว้แต่ทำไมขยมนังบรรโตใจมเลยบ่งโอนบานดังปีตีตังสำคัญสำคัญระบบการปิเชียจีจานบรรโตบรรโตชุนโปบ่งโอนสักสบายต่างออกเนื้อขณะนี้ขยมบาดแผลตรารวมจมูกกรมกลางเยอะสมออกกุนสมจมรีบเลีย